បាទសូមគម្រប់ជម្រាបសួរពុកម៉ែបងប្អូនអរគ្នាជួបជាមួយខ្ញុំបាទហើយក៏ដល់ Official បាទហើយថ្ងៃនេះខ្ញុំមានព័ត៌មានមួយគឺបែកធ្លាយវីដេអូចាប់កាន់ទូរស័ព្ទឆ្លាតអេក្រង់ Bot Galaxy Z Flip ដោយផ្ទាល់ដៃតែម្ដង Smartphone អេក្រង់ Bot Model ថ្មីមួយផ្សេងទៀតរបស់ Samsung ដែលអាចនឹងមានឈ្មោះថា Galaxy Z Flip ត្រូវបានគេរំពឹងថានឹងបង្ហាញខ្លួនជាផ្លូវការនៅក្នុងព្រឹត្តិការណ៍ Unpack ដ៏ធំប្រចាំឆ្នាំដែលធ្វើឡើងនៅក្នុងថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ខាងមុខនេះប៉ុន្តែជាទម្លាប់ដោយដែលយើងបានដឹងមកហើយដរាបណាដែលទូរស័ព្ទអេក្រង់ Bot Model ថ្មីមួយនេះមិនទាន់ត្រូវបានប្រកាសចេញជាផ្លូវការនោះទេដំណឹងដែលពាក់ព័ន្ធនឹងវានៅតែបន្តឡើងមកជានិច្ចជាស្ដែងការពីប៉ុន្មានថ្ងៃមុនរូបភាពគម្រូផ្លូវការរបស់ទូរស័ព្ទអេក្រង់ Bot Galaxy Z Flip ជាច្រើនសម្លឹងត្រូវបានលេចលាជាសាធារណៈដោយឡែកនៅក្នុងថ្ងៃនេះដែរយើងប្រទះឃើញវីដេអូចាប់កាន់ទូរស័ព្ទឆ្លាតអេក្រង់ Bot Galaxy Z Flip ដែលផ្ទាល់ដៃតែម្ដងដោយហើយមានវីដេអូបែកធ្លាយមួយនេះត្រូវបានបង្ហោះនៅលើគណនី Twitter ផ្លូវការរបស់កម្ពុជាអ្នកគូរូបភាពគំរូ Redder ដែលមានឈ្មោះថា Ben Gaskin បើសង្កេតទៅលើវីដេអូមួយនេះបានធ្វើឲ្យយើងដឹងថា Galaxy Z Flip ពិតជាមានលក្ខណៈបត់ស្រដៀងគ្នាទៅនឹង smartphone អេក្រង់បត់ Motorola Razr ពិតមែនឬក៏យើងអាចនិយាយបានថាវាមានលក្ខណៈបត់ស្រដៀងទៅនឹងម៉ាស៊ីនហ្គេម Game Boy Advance SP របស់ក្រុមហ៊ុន Nintendo អញ្ចឹងដែរតាមរយៈវីដេអូមួយនេះដែលក៏បានបង្ហាញឲ្យយើងដឹងផងដែរថាទូរស័ព្ទអេក្រង់បត់ Galaxy Z Flip ពិតជាមានសមមាត្រអេក្រង់វែងខុសពីទូរស័ព្ទឆ្លាតធម្មតាពិតមែនដោយនៅពេលដែល Galaxy Z Flip ធ្វើការបត់អេក្រង់របស់វា and hole វានឹងមានសមមាត្រអេក្រង់រហូតដល់ទៅ 22.9 ឯណោះមិនទាន់អស់នោះទេវីដេអូដែលដែរខាងលើនេះក៏បានបញ្ជាឲ្យយើងបានដឹងកាន់តែច្បាស់ថាទូរស័ព្ទឆ្លាតអេក្រង់ Bot Galaxy Z Flip ពិតជាមានបានភ្ជាប់មកជាមួយនឹងកាមេរ៉ាជាប្រភេទលែនទម្លុះអេក្រង់ជាមួយមីក្រូនិងកាមេរ៉ាក្រោយចំនួន2គ្រាប់ LED Flash គ្រាប់និងអេក្រង់តូចខាងក្រៅអាចនឹងមានទំហំ